តោះអ្នកគ្នាណាដែលគាត់រកស្នប់អស័យអ្នកគ្នាហ្នឹងហើយស្នប់អស័យគឺមានណាស់អ្នកគ្នាហ្នឹងហើយហើយតម្លៃមិនខ្ពស់ទេតម្លៃគឺតម្លៃទាបទេហ្នឹងហើយស្នប់អស័យហ្នឹងហើយស្អាតអាខនេះគឺស្អាតខ្លាំងមែនទេហ្នឹងហើយទោះអត់ស្អាតក៏ត្រូវស្អាតដែរស្នាអីគឺវាមានស្នប់អឺសរសៃពងស័យអាស្នប់នេះគេរោច្រើនណាស់ហើយហើយតម្លៃគឺអត់ថ្លៃទេអ្នកគ្នាខ្ញុំលក់ឲ្យអ្នកគ្នាតែថ្លៃតែ15រៀលទេហ្នឹងហើយអាខនេះគឺខ្ញុំកាត់មកពីគេ15រៀលខ្ញុំលក់ឲ្យអ្នកគ្នា15រៀលវិញអញ្ចឹងណាអ្នកគ្នា មិនគឺថាអឺខ្ញុំស៊ីស្នូកទេបើខ្ញុំចំណេញខ្ញុំចំណេញដោយសារសេវាអ្នកគ្នាទេហ្នឹងហើយហើយមើលទៅអ្នកគ្នា account នេះគឺស្អាតហើយអ្នកគ្នាហ្នឹងហើយហើយខ្ញុំត្រឹមរក account បានល្អល្អអ្នកគ្នាមិនមែនស្រួលទេណាអ្នកគ្នាត្រឹមបាន hero មួយដែលត្រូវចិត្តយកមកលក់ឲ្យអ្នកគ្នាណាមិនងាយទេអ្នកគ្នាអើយឃើញខ្ញុំយូរយូរផុសម្ដងទេអ្នកគ្នាដោយសារអីគឺយើងសេរី hero អត់ទាន់ហ្នឹងហើយហើយបើខ្ញុំសេរី hero hero អត់ល្អ fan fan អត់ច្រឡំ fan fan មួយមួយខ្ញុំក៏គាត់អត់ទិញដែរអញ្ចឹងហ្នឹងហើយអញ្ចឹងយើងត្រូវសេរី account ណាដែលតម្លៃទាបណាគុណភាពល្អអញ្ចឹងហ្នឹងហើយហើយយើងមើលទៅអ្នកគ្នាហ្នឹងហើយស្អាតតែក្អៅខ្ញុំអត់ទាន់បានឆែកមើលទេណាក្អៅថាក្អៅមានប្រហែលខ្ញុំអត់ទាន់បានឆែកមើលទេហ្នឹងអញ្ចឹងយើងចាំចូលមើលក្អៅទាំងអស់គ្នាណាតោះអញ្ចឹងយើងមើលក្អៅអូក្អៅមាន100ហ្នឹងហើយក្អៅមាន100គឺខ្ញុំលក់ទៅ15រៀលទេដោយសារអីគឺយើងលក់តម្លៃខ្ពស់ជាងនេះក៏កើតដែរហ្នឹងហើយដោយសារអីក្អៅវាតិចហ្នឹងហើយ account នេះគឺក្អៅតិចខ្លាំងមែនទេហ្នឹងហើយអត់សូវច្រើនទេអ្នកគ្នាហ្នឹងហើយបើអ្នកគ្នាណាយកបានយកណាអ្នកគ្នាហ្នឹងហើយមកមុនបានក្រោយមកក្រោយបានមុនណាអ្នកគ្នាហ្នឹងហើយអញ្ចឹងមានអីទេគឺមានតែប៉ុណ្្នឹងទេណាអ្នកគ្នាហ្នឹងហើយបានដាក់អោថ្លៃមើលទេថ្ងៃនេះអញ្ចឹងវា